វិញ្ញាសាត្រៀមប្រឡងគ្រូមតីបឋមនិងមជ្ឈុំវិញ្ញាសាទី3សំណួរទី1តើប្រទេសកម្ពុជាបានចុះហត្ថលេខាចូលជាភាគីនៃអនុសញ្ញាស្ដីពីសិទ្ធិកុមារនៅថ្ងៃខែឆ្នាំណាហើយសិទ្ធិទាំង10ប្រការមានអ្វីខ្លះចម្លើយប្រទេសកម្ពុជាបានចុះហត្ថលេខាចូលជាភាគីនៃអនុសញ្ញាស្ដីពីសិទ្ធិកុមារនៅថ្ងៃទី22ខែកញ្ញាឆ្នាំ1992សិទ្ធិទាំង10ប្រការរបស់កុមារមានសិទ្ធិមានឈ្មោះ1កុមារកើតពីម្ដាយគ្មានខន្ធស្លាមានសិទ្ធិដូចគ្នាទៅនឹងកុមារដែលកើតមកពីម្ដាយមានខន្ធស្លាសិទ្ធិទទួលបានការសិក្សារួមទាំងការសិក្សានៅកម្រិតបឋមសិក្សាដោយចាំបាច់និងគ្មានការបង់ថ្លៃសិទ្ធិទទួលបាននូវការបណ្ដុះបណ្ដាលខាងវិជ្ជាជីវៈកម្មវិធីសិក្សាដោយគ្មានការបង់ថ្លៃសិទ្ធិទទួលបានការណែនាំឡើងវិញនិងអប់រំតាមគន្លងធម៌សិទ្ធិរួចផុតពីការកាត់ទោសប្រហារជីវិតសិទ្ធិទទួលកិច្ចការពារមិនឲ្យគេបោះបង់ចោលមិនឲ្យមានអំពើខុសខូវនិងមិនឲ្យមានការកេងប្រវ័ញ្ចមកលើខ្លួនសិទ្ធិទទួលកិច្ចការពារមិនឲ្យគេប្រើមុនអាយុអបបរមាសម្រាប់ការងារគឺត្រូវមានច្បាប់ការពារកុំឲ្យមានការជួលកុមារក្រុមអាយុធ្វើការសិទ្ធិមានឱកាសសម្រាប់ការសម្រាកនិងកំសាន្តសង្គមរដ្ឋត្រូវបង្កលក្ខណៈឲ្យក្មេងៗមានឱកាសលេងកំសាន្តដើម្បីរីកចម្រើនរាងកាយនិងបញ្ញាស្មារតីសិទ្ធិទទួលបានសេវាកម្មខាងសង្គមមកកិច្ចគឺសង្គមនិងរដ្ឋត្រូវយកចិត្តទុកដាក់ជាពិសេសទៅលើកុមារនិងយុវជនក្នុងការរស់នៅរបស់ពួកគេក្នុងសង្គមសំណួរទី2ការរំលោភសិទ្ធិរបស់កុមារមាន2ប្រភេទចូលរៀបរាប់ប្រភេទទាំង2នេះចម្លើយការរំលោភសិទ្ធិរបស់កុមារមាន2ប្រភេទគឺការរំលោភដោយអំពើការរំលោភដោយមិនបំពេញតាមកាតព្វកិច្ចសំណួរទី3សិទ្ធិជាគោលធំធំទាំង4របស់កុមារមានអ្វីខ្លះចម្លើយសិទ្ធិជាគោលធំធំទាំង4របស់កុមារមានដូចជាសិទ្ធិទទួលបានការអប់រំសិទ្ធិរស់រានមានជីវិតសិទ្ធិមិនឲ្យគេបោះបង់និងសិទ្ធិនៅក្នុងការចូលរួមសំណួរទី4ហេតុអ្វីបានជាអ្នកចង់ក្លាយជាគ្រូបង្រៀនព្រោះអ្វីចម្លើយមូលហេតុដែលចង់ក្លាយជាគ្រូបង្រៀនគឺចង់អប់រំកុមារាកុមារីយុវជនជាអ្នកបន្តវេនឲ្យធ្វើការអភិវឌ្ឍខ្លួនដើម្បីក្លាយជាពលរដ្ឋល្អដែលមានប្រយោជន៍ជាទីសង្ឃឹមនិងជាសសរទ្រូងរបស់ប្រទេសជាតិអប់រំឲ្យមានសីលធម៌ល្អនិងគុណធម៌ល្អអប់រំឲ្យមានលក្ខណៈវិជ្ជាសាស្ត្រនិងបច្ចេកទេសទំនើបជឿនលឿនអ
អប់រំឲ្យមានសាមគ្គីភាពល្អចំពោះនៅក្នុងសំណួរនេះគឺយើងអាចឆ្លើយទៅតាមការយល់ឃើញរបស់យើងរៀងៗខ្លួន